សូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេចច្បាប់តើគឺជាអ្វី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 ច្បាប់ជាទ្រឹស្ដីដែលមនុស្សតើសូមគោរពជំរាបសួរថ្ងៃនេះសូមនាំអារម្មណ៍លោកអ្នកទស្សនាមកជួបជាមួយនឹងកម្រងប្រកាសមួយដែលនិយាយអំពីការស្នើសុំការអនុញ្ញាតប្រើប្រាស់ហត្ថពលកម្មបរទេសដែលយើងហៅកាត់ថាកូតាដែលមានខ្លឹមសារទាំងស្រុងដូចតទៅគឺការស្នើសុំលិខិតអនុញ្ញាតប្រើប្រាស់ហត្ថពលកម្មបរទេសណាដែលគេហៅកាត់ថាកូតាណាស្នើសុំកូតាអញ្ចឹងយោងទៅតាមមាត្រា264ដោយគ្មានការកែប្រែចំពោះបទបញ្ញត្តិទាំងឡាយនៃមាត្រា261ខាងលើការកម្រិតភាគរយអតិបរមានៃជនបរទេសដែលអាចអនុញ្ញាតឲ្យប្រើប្រាស់ក្នុងសហគ្រាសគ្រឹះស្ថានទាំងឡាយដោយមានទីរងនៅក្នុងមាត្រា263ខាងលើត្រូវកំណត់ដោយប្រកាសរបស់ក្រសួងរួមទុកវិស័យការងារប្រភេទនីមួយៗដូចតទៅនេះគឺជាប្រកាសលេខ196កប/ប្រកចុះថ្ងៃទី20ខែសីហាឆ្នាំ2014ស្តីអំពីការប្រើប្រាស់ហត្ថពលកម្មបរទេសរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបាទយោងច្បាប់រដ្ឋធម្មនុញ្ញនេះខ្ញុំមិនអានជូននេះសូមអានសម្រាប់តែម្ដងសម្រាប់ប្រការទី1ម្ចាស់ឬនាយកសហគ្រាសគ្រឹះស្ថានទាំងឡាយដោយមានចែងក្នុងមាត្រា1នៃច្បាប់ស្តីពីការងារនៅពេលដែលត្រូវការជ្រើសរើសកម្មករនិយោជិតឲ្យចូលធ្វើការត្រូវជ្រើសរើសនិយោជិតខ្មែរជាអាទិភាពអញ្ចឹងបើសិនជារោងចក្រមួយត្រូវការជ្រើសរើសមុនគេផុតទៅខ្មែរមុនគេក្នុងករណីដែលមិនអាចរកបាននៅជនជាតិខ្មែរដើម្បីបំពេញតាមសេចក្តីត្រូវការណាមួយរបស់ម្ចាស់សហគ្រាសគ្រឹះស្ថានអាចជ្រើសរើសយកហត្ថពលកម្មបរទេសបានដែលជាអ្នកឯកទេសអ្នកបច្ចេកទេសឬជាអ្នកមានជំនាញនិងសម្រាប់ចូលបម្រើការងារនៅកន្លែងដែលរកហត្ថពលកម្មខ្មែរមិនបាននោះដោយត្រូវធ្វើសំណើជាលេខអក្សរស្នើសុំការអនុញ្ញាតមកក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈសំណើស្នើអំពីការជ្រើសការប្រើប្រាស់ហត្ថកម្មបរទេសនេះសម្រាប់ឆ្នាំបន្តត្រូវបញ្ជាក់ឲ្យបានច្បាស់លាស់អំពីនៅចំនួនកម្មករនិយោជិតខ្មែរនិងបរទេសដែលមានបច្ចុប្បន្នក្នុងមូលដ្ឋានជាក់លាក់ក្នុងមូលដ្ឋានចម្បងដែលនាំឲ្យមានសេចក្តីត្រូវការជ្រើសរើសហត្ថពលកម្មបរទេសនោះហើយត្រូវផ្ញើមកក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈឲ្យបានមុនបំណាច់ខែវិច្ឆិកានៃឆ្នាំនីមួយៗប្រការ2ឯកតាមសំណើរបស់ម្ចាស់នាយកសហគ្រាសគ្រឹះស្ថាននីមួយៗជាទូទៅក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងអនុញ្ញាតឲ្យប្រើប្រាស់ហត្ថពលកម្មបរទេសមិនឲ្យលើសពី 10% នៃចំនួនកម្មករនិយោជិតខ្មែរសរុបទេអត្រាកំណត់អតិបរមា 10% នេះបែងចែកតាមប្រភេទនិយោជិតដូចខាងក្រោមអញ្ចឹងឧទាហរណ៍ក្នុងសហគ្រាសគ្រឹះស្ថានទាំងមូលមានកម្មករនិយោជិតខ្មែរ100នាក់អញ្ចឹងអនុញ្ញាតឲ្យប្រើបរទេសទៅ 10% គឺ10នាក់ទេហើយ10នាក់បែងចែកជា3ចំណែកទៀតចំណែកបុគ្គលិកការិយាល័យគឺ 3% មានន័យថាបុគ្គលិកការិយាល័យ3នាក់និយោជិតឯកទេស6នាក់ 6% បាទហើយនិយោជិតកម្មករឯកទេសកម្មករដែលអត់មានឯកទេសបើន័យថាកម្មករធម្មតាដូចកម្មករខ្មែរដែរឲ្យតែ 1% ទេណាបើយើងឧទាហរណ៍100នាក់គឺមានតែម្នាក់ ដ
វាច្រើនជាង100នាក់យើងគុណទៅ1%ទៅណាស្មើហ្មងគឺប៉ុណ្ណឹងកម្មករដែលអត់ឯកទេសយើងបន្តទៅទៀតទៅក្នុងមាត្រា2ដដែលក្នុងករណីដែលសេចក្តីត្រូវការប្រើប្រាស់ហត្ថពលកម្មបរទេសនេះលើសពី 10% សំណើសុំអនុញ្ញាតនេះត្រូវបញ្ជាក់ឲ្យបានលម្អិតនិងច្បាស់លាស់អំពីមុខងារវិជ្ជាជីវៈឯកទេសបច្ចេកទេសនិងមុខជំនាញវិជ្ជាជីវៈនៃជំនាញនីមួយៗម្នាក់ៗដែលត្រូវធ្វើការស្នើសុំចូលបម្រើការងារនិងមូលហេតុជាក់ស្ដែងដែលនាំឲ្យមានសេចក្តីត្រូវការប្រើប្រាស់ហត្ថពលកម្មបរទេសម្នាក់ៗដែលអាចដែលលើសពី 10% នេះប្រការ3ម្ចាស់ឬក៏នាយកសហគ្រាសគ្រឹះស្ថានដែលមានប្រើប្រាស់ជនបរទេសត្រូវយកកិច្ចសន្យាការងារជាលេខអក្សររបស់ជនបរទេសម្នាក់មកចុះបញ្ជីការនៅនាយកដ្ឋានមុខរបរនិងអត្ថពលកម្មនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈចំពោះអ្នកដែលធ្វើការនៅរាជធានីខេត្តនិងចុះបញ្ជីការនៅទីរាជធានីខេត្តចំពោះអ្នកដែលនៅក្នុងខេត្តអញ្ចឹងសិនគាត់ធ្វើការនៅខេត្តចុះបញ្ជីការនៅលើកិច្ចសន្យានៅខេត្តនៅទីរាជធានីខេត្តរៀងៗខ្លួនការ4អ្នកប្រព្រឹត្តល្មើសនិងបញ្ញត្តិទាំងឡាយនៃមាត្រានេះនឹងត្រូវដាក់ពិន័យទទួលទោសដោយមានចែងក្នុងចំពុក16នៃច្បាប់ស្តីពីការងារប្រការ5បទបញ្ញត្តិទាំងឡាយណាដែលមានខ្លឹមសារផ្ទុយពីប្រកាសនេះត្រូវចាត់ទុកជានិរាករប្រការ6នាយកអត្តកាល័យអគ្គនាយកនៃអគ្គនាយកដ្ឋានរដ្ឋបាលនិងហិរញ្ញវត្ថុអគ្គនាយកនៃអគ្គនាយកដ្ឋានការងារអគាធិការនៃអគាធិការដ្ឋានគ្រប់អគ្គនាយកនិងមន្ទីរការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈរាជធានីខេត្តត្រូវទទួលបន្ទុកអនុវត្តប្រកាសនេះតាមភារកិច្ចរៀងៗខ្លួនចាប់ពីថ្ងៃចុះហត្ថលេខានេះតទៅធ្វើនៅរាជធានីភ្នំពេញថ្ងៃទី20ខែសីហាឆ្នាំ2014រដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈឥតសំហេងសូមអរគុណសម្រាប់ការតាមដានតាំងពីដើមរហូតដល់ចប់សូមរងចាំទស្សនានៅវីដេអូដែលនិយាយអំពីការស្នើសុំបានការងារជនបរទេសនៅកម្រងប្រកាសនៅកម្មវិធីបន្ទាប់ខាងមុខនេះសូមអរគុណសូមជម្រាបលា Hey guys, subscribe and press the bell icon to never miss a video.